រថយន្តក្រឡុកស៊ីម៉ងឈប់កណ្ដាលផ្លូវរថយន្ត Ford បើកបុកខូចខាតជាដំណំចាជាដំណំទៀតចាបរិះម្នាក់តំណងជាស្រវឹងស្រាបានបើករថយន្តទំនើបម៉ាក Ford Ranger ជ្រុលទៅបុករថយន្តលីស៊ីម៉ងដែលកំពុងសាងសង់អគារយ៉ាងពេញទំហឹងបណ្ដាលឲ្យរងការខូចខាតយ៉ាងដំណំនិងបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋដែលធ្វើដំណើរការពីវេលាម៉ោង 9:30 នាទីយប់នៅថ្ងៃទី8ខែសីហាឆ្នាំ2018នៅជាប់របងកងរាជអាវុធហត្ថលើផ្ទៃប្រទេសតាមបណ្ដោយផ្លូវលេខ528ស្ថិតក្នុងសង្កាត់បឹងកក់1ខណ្ឌទួលគោកបតាប្រពន្ធព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅជាប់ផ្លូវទីតាំងកើតហេតុខាងលើគឺមានអាគារដ៏ធំមួយកំពុងសាងសង់និងមានរថយន្តលីស៊ីម៉ងជាច្រើនគ្រឿងបានបើកមកចតនៅកណ្ដាលផ្លូវដែលជាកន្លែងកើតហេតុដើម្បីចាក់បំពេញអាគារដ៏ធំនេះក្នុងនោះដែរក៏មានគេដាក់ស្លាកសញ្ញាបង្ហាញផ្លូវដែរតែពេលនោះក៏ស្រាប់តែមានរថយន្តទំនើបម៉ាក Ford Ranger ពណ៌សពាក់ស្លាកលេខភ្នំពេញ 2Y3122 ដែលបើកបរដោយបុរសម្នាក់មានស្ថានភាពស្រវឹងនិងធ្វើដំណើរតាមបណ្ដោយផ្លូវលេខ528ទិសដៅពីកើតមកលិចក្នុងល្បឿនយ៉ាងលឿននិងមិនប្រយ័ត្នក៏ជ្រុលទៅបុករថយន្តលីស៊ីម៉ង់ពេញទំហឹងបណ្ដាលឲ្យរថយន្តខ្ទេចមួយកំណាត់មុខផ្នែកខាងឆ្វេងយ៉ាងដំណំនិងគៀបជាប់នៅមុខទៅមុខលែងរួចចាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺมันបណ្ដាលឲ្យមានមនុស្សណាម្នាក់រងរបួសនោះទេហើយភ្លាមៗនោះរថយន្ត Ford ម្ចាស់រថយន្ត Ford Ranger បានចុះកិច្ចខ្លួនបាត់បន្ទាប់មកសមត្ថកិច្ចមូលដ្ឋានបានតាក់ទងទៅជំនាញចរាចរណ៍ឲ្យចុះមកធ្វើការវាស់វែងយករថយន្តទាំង2គ្រឿងទៅរក្សាទុកនៅការិយាល័យចរាចរណ៍ជើងគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំការដោះស្រាយតាមនីតិវិធីច្បាប់បាទមានប៉ុណ្ណឹងដោះស្រាយរងចាំដោះស្រាយតាមនីតិវិធីច្បាប់ចាយើងដឹងហើយក្នុងច្បាប់ចរាចរណ៍ប្រាប់ថាពេលដែលសង្វឹងហាមបើកបរបាទកុំបើកបរកុំបង្កគ្រោះថ្នាក់ថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់បាទប៉ុន្តែអស់លោកនៅតែប្រព្រឹត្តដដែលហើយការចតបាទចាក់បេតុងលើផ្លូវសាធារណៈនេះក៏មិនត្រឹមត្រូវដែរបើនិយាយត្រូវបច្ចេកទេសអស់លោកនៅខ្សោយផ្នែកខាងសំណង់រាល់ថ្ងៃមើលឃើញបាទយកឡានបេតុងយកឡានអាបែនដែលបូមបេតុងឡើងទៅចាក់នោះគឺចតនៅលើផ្លូវសាធារណៈផ្លូវមួយហ្នឹងកាលណាបើសិនតែចតត្រូវតែអោផ្លូវវាងឲ្យគេចាអានោះបើវាត្រូវបច្ចេកទេសបាទហើយគួរតំណាងសមាជិកចរាចរណ៍ខណ្ឌបាទដើម្បីឲ្យគាត់ជួយសម្រួលធ្វើការងារហ្នឹងតែអស់លោកអត់បានទេអស់លោកចេះចាត់ចែងខ្លួនឯងណាបាទចេះចាត់ឡើងខ្លួនឯងណាចាត់ចែងខ្លួនឯងយ៉ាងម៉េចចតលើកណ្ដាលផ្លូវយកទៅអត់មានអ្នកនៅកវីដងពលដងទេដល់តែដងពលចោលទៅហើយឯងចង់បុកអីបុកទៅចាបាទហើយអានេះមកបុកអាជើងអាក្រែនអាជើងឡានក្រែនបូមមិនតង់បាទបាទជើងឡានបូមមិនតង់អញ្ចឹងវាបញ្ហាកើតឡើងយ៉ាងម៉េចឡានបូមបេតុងត្រូវមានជើងវាដើម្បីទ្រទ្រង់ទម្ងន់របស់វាឈរឲ្យនឹងហើយស្ទូចឡានហ្នឹងឲ្យផុតបាទដើម្បីវាពង្រឹងកម្លាំងវាបូមទៅឡើងទៅលើហើយវាមិនមែនដាក់នៅគៀកខ្លួនណាហើយវាមិនមែននៅក្នុងទួខ្លួនណាគឺវាចេញមកក្រៅយ៉ាងហើយណាក៏មួយម៉ែត្រទៅមួយកន្លះដែរចាហើយអាឡានអស់ហ្នឹងມັນមកមិនគ្រោះថ្នាក់វាមើលមិនឃើញយប់គេហៅថាមើលឃើញតែវាមិនសូវច្បាស់ហើយទ្រង់សង្វឹងតិចផងទៅហើយទាំងហ្នឹងជ្រុប